ត្រឡប់មកជួបខ្ញុំវិញហើយអញ្ចឹងរសារមួយរយៈនេះខ្ញុំរៀងរវល់បន្តិចចឹងអត់បានចេញវីដេអូបាទអញ្ចឹងនៅវីដេអូនេះដែរខ្ញុំនឹងធ្វើការបញ្ចប់តែម្ដងទាក់ទងជាមួយនឹងការបង្កើត form ទាំងការបង្កើតប្រភេទទាំងប្រតិបត្តិការហើយនឹង table របស់របាយការណ៍អញ្ចឹងណាអញ្ចឹងវីដេអូបន្ទាប់ទៀតយើងនឹងធ្វើការយើង build លក្ខណៈ stack យកម្ដងមានថាយើងប្រើ Nodejs Sequelize ដែលខ្ញុំធ្វើវីដេអូសាមុនហ្នឹងហើយនឹង view UI នេះបន្តមកទៀតយើងនឹងធ្វើការ link គ្នារយៈពេលអំពីពី UI ទៅកាន់ API ហ្នឹងហើយបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងចូលបង្កើតតែម្ដងខ្ញុំសូមបង្កើតប្រភេទមុនបាទអញ្ចឹងអ្នកនរគ្នាអាចចូលទៅកាន់ LC ហើយចូលទៅកាន់ view ហើយបង្កើត folder មួយទៅបង្កើត file មួយទៅឈ្មោះថា category អញ្ចឹងទៅបាទអញ្ចឹងនៅក្នុង category ហ្នឹងខ្ញុំសូមបង្កើត template ចោលមួយដើម្បីយើងធ្វើការ have display ឲ្យវា show នៅក្នុង app យើងតែម្ដងបាទតោះទៀតខ្ញុំនឹងធ្វើការ import ចូលក្នុង route import category from បាទ view ហើយនឹង category បាទតោះនេះខ្ញុំសូម copy file មួយទៀតមកខ្ញុំដាក់ថា category បាទ category ដែរមកបាទឈ្មោះហើយនឹង component យើង copy component ខាងលើនេះខ្ញុំដាក់មកបាទadmin.view អូខេបាទឥឡូវខ្ញុំនឹងធ្វើការឲ្យនៅពេលដែលចុច line ប្រភេទនេះឲ្យវាទៅបើក page របស់ category អញ្ចឹងអ្នកនរគ្នាអាចចូលទៅកាន់ home របស់យើង home view home បាទអញ្ចឹងយើងនឹងធ្វើការបង្កើត route link បាទ route link អញ្ចឹង to ទៅកាន់ path/category បាទនឹងមកអូខេដល់ពេលយើងអាចចុចបានចុចលើ page ទៅវានឹងបើកpage របស់category អញ្ចឹងខ្ញុំធ្វើការ design ចាប់តាម design អញ្ចឹងខ្ញុំសូមដកលុបចេញបាទខ្ញុំសូមហៅ card មួយបាទ card នៅក្នុង card ហ្នឹងខ្ញុំសូមប្រើbeer បាទបន្តមកទៀតខ្ញុំដាក់ item ឲ្យវាអញ្ចឹងអ្នកនរគ្នាអាចចូលទៅកាន់iView UI iView ហ្នឹងហើយអញ្ចឹង get start មកបាទបន្តមកទៀតខ្ញុំនឹងចូលទៅកាន់ខ្ញុំសបាធំតិច get startចូលទៅកាន់ base component របស់យើងមក navigation នេះកន្លែងយើងដាក់នេះបាខាងលើអញ្ចឹងខ្ញុំសុំ copy មកលឿនហ្នឹងហើយកុំឲ្យខាតពេលយូរអូខេខ្ញុំចូលនេះវិញហើយខ្ញុំសុំ pass យកប្លោះនេះតាទៀតខ្ញុំ save អូខេឃើញនេះ home ហើយនឹងមានរបស់យើងអញ្ចឹងទៅអញ្ចឹងដោយសារយើងអត់យកច្រើនទេខ្ញុំសូមយកទៅ home ហើយនឹងនេះខ្ញុំដាក់ថា category អូខេ home អូខេនេះឡោត link របស់យើងដាក់ category អូខេអញ្ចឹងមកបាន home ត្រឡប់ទៅវិញបន្តមកទៀតយើងនឹងធ្វើការ
design form អញ្ចឹងតើតជាមួយនឹង form ខ្ញុំបានបង្ហាញនៅលើការបង្កើត form login អញ្ចឹងវាដូចគ្នាទេអញ្ចឹងឥឡូវខ្ញុំសូម have កើត form អញ្ចឹងខ្ញុំ have form ហោ I view អូខេអញ្ចឹងទី1យើងត្រូវការ label យើងចង់កំណត់រយៈចម្ងាយពី label មកកាន់ input form input របស់យើងហើយយើងចង់បាន space ប្រហែលឥឡូវខ្ញុំសូមដាក់120ទី120បាទតទៅទៀតខ្ញុំនឹងធ្វើការហៅ form item label ចឹង label របស់យើងហើយនឹង probe យើងដាក់ចោលសិនមកបាទចឹង label នេះយើងអាចដាក់ថា name យើងនេះសិនមកយើងអាចដាក់ name ដែរមក name បាទតាមទៀតខ្ញុំហៅ input ខ្ញុំអត់តាក់ទងជាមួយ v model ទេខ្ញុំ placeholder name បាទចឹងខ្ញុំ submit save ដល់គេឃើញនេះមិនថារយៈចម្ងាយមិនថាវាកម្រិតឲ្យយើងពី start នេះរហូតដល់ login នេះគឺ120 pixel ហ្នឹងហើយជាងយើងមាន name យើងត្រូវតែមានចឹងខ្ញុំសុំ copy មួយទៀតប៉ុននេះជាប្រភេទហ្នឹងវាមានដូចជាថាយើងចំណាយទៅលើអីចំណាយទៅលើអាហារសម្ភារៈអញ្ចឹងណាឥឡូវខ្ញុំសូមដាក់ប៉ុណ្្នឹងហើយយើងអាចទៅហៅ input button មួយទៀតមកខ្ញុំសូម copy ដាក់យើងអត់ទាន់មាន event ទេបាទអញ្ចឹងមានប្រភេទហើយនឹងកន្លែងនេះអាចដាក់ថា node អញ្ចឹងតា node អូខេlabel is node អូខេឥឡូវយើងបាន category ហើយអញ្ចឹងនៅពេលដែលចុច save ទៅវានឹងធ្លាក់ទៅបង្កើត category ឲ្យយើងមួយហើយអញ្ចឹងយើងបាន category ហើយឥឡូវយើងចូលមកកាន់ប្រតិបត្តិការអញ្ចឹងខ្ញុំសូមបង្កើត view មួយទៀតខ្ញុំដាក់ new file ខ្ញុំដាក់ថា transaction យ៉ាងដាក់ transaction.view អូខេយើង copy style នេះគ្នាមក copy style នេះគ្នាពី category ដែរមកបាទហើយអានេះខ្ញុំដាក់ថា transaction មក transaction ហើយខ្ញុំសូមទៅការ import ចូលទៅកាន់ route របស់យើងទៅការ import transaction from view transaction dot show អូខេចឹងកន្លែងខ្ញុំដាក់ transaction មកនេះ transaction ដែរមកអូខេបន្តទៀតខ្ញុំនឹងចូលទៅកាន់ home ហើយនឹង how route link ចូលមក to ទៅកាន់ slash transaction អូខេគេឡើយពេលខ្ញុំចុចឲ្យលើប្រតិបត្តិការទៅវានឹងបើក page
bỏ transaction chứ nhầm lại nếu nhầm xâm đồ chụp save transaction ok chấm cho round đó tiếp sau nhầm toàn hai cái transaction component cho ok chấm transaction ok chấm cái lại nếu dân ta đã select chừng ta pra select chấm nhầm search select select ok nhầm xôm vô select này select simple là cái này vô mà đã được nông transaction ok chẳng còn lại ní giờ nhầm xôm đã form item một tiền mất form item ok chẳng mong đó chỉ option ấy nhưng đã ở VST station mà chẳng người tiết ha food phone chương đã sẵn tới nếu như đặt thà lập bé đặt thà category chẳng ta ok chứng như bây giờ chỉ lại tới nè để chứng viêm màu ấy chứng dừng mà name category hay là node chứng chân từ đã mua tiết cứ amount để tôi chỉ muốn được amount chứng như xong copy ở form item mua tiết máu máu dừng em đã tha amount copy đòi form ok chẳng nhưng mà máu chứng bọn nên nó kia tệ tôn chỉ một import viêm kim miên simple là dưới import number chỉ number chỉ ok mình chẳng đây trả các bạn ok chẳng nhầm xong mà copy vô format đi các bạn import number placeholder amount hay đang nhầm xong option bảo vệ này ok chẳng dân bàn đấy chẳng dân bàn chẳng vì anh chơi nhạc short tích chẳng nâng xong và style static xong nó có thể viết nhầm xong bị rồi challenge ok chẳng dân bàn đấy chẳng dân bàn category dân bàn product cá chẳng cái toàn chỉ mới report chứ report ở tay vào bà tới còn là dân report nó cứ tệ toàn cho mình table chẳng dân cho tất cả form hay dân cho từ đó table chứng dân cho template mà kia vô mà đặt xin máu ok nhưng chọn bạn là style bạn ấy chân nhưng xong copy đằng hole vô mà
copy ហើយខ្ញុំចូលទៅកាន់ខ្ញុំសូមបង្កើតក្នុង view ខ្ញុំដាក់ថា report អញ្ចឹង report.view អូខេខ្ញុំផាសវាចូលទាំងអស់ទៅពេលជាក់ស្ដែងនៅពេលយើងរៀបចំ data ដាក់ចូលទៅគឺវាចេញមកគឺស្អាតតែម្ដងមាន pagination មានអីមកចំអញ្ចឹងណាអញ្ចឹងខ្ញុំនឹង import ចូលទៅក្នុង router ដែរអញ្ចឹងខ្ញុំសូម import report from view /report .view អូខេអញ្ចឹងកន្លែងនេះខ្ញុំសូមតាមទៀតមកអញ្ចឹងកន្លែងនេះreport កន្លែងនេះreport ថា content report អូខេអញ្ចឹងយើងបានហើយអញ្ចឹងយើងមក home របស់យើងវិញយើងដាក់ route link ដើម្បីឲ្យបើកទៅកាន់ report អញ្ចឹងកន្លែងនេះខ្ញុំដាក់ how route link ទៅខាតវាទៅកាន់report សម្បត្តិវាទៅអូខេអញ្ចឹងយើងបាន report អញ្ចឹងខ្ញុំសូមចុចចូលទៅហ្នឹងហើយអញ្ចឹងមិនបានវាអត់ចេញអញ្ចឹង report អញ្ចឹងខ្ញុំសូមទៅមើល router ម្ដងទៀត report អូខេ sorry នេះខុសយើងអូខេអញ្ចឹងយើងបានមកតាក់ទងជាមួយ report record អញ្ចឹងណាអញ្ចឹងយើងអាចចូលទៅកាន់ category របស់យើងវិញមកយើង copy នេះបារបស់យើងយកដាក់មកក្នុងនេះមកឬយកអ្នកនេះអាចហៅខាតវិញមកនឹងឯខាតដាក់ចេះមកហើយខ្ញុំសូម copy អានេះចូលនៅក្នុងខាតតែមួយអូខេហ្នឹងហើយអញ្ចឹងតើតោ export import គឺវាប៉ុណ្ណឹងនឹងបើសិនអ្នកនរគ្នាទីថា report អ្នកនរគ្នាចង់select by date អញ្ចឹងអ្នកនរគ្នាអាចចូលទៅកាន់ input that picker មក that picker នឹងហើយនេះ copy date time នេះយកមកលក្ខណៈថាយើងចង់បានពីថ្ងៃណាដល់ថ្ងៃណាអញ្ចឹងណាអញ្ចឹងសូម copy យកនេះយកមកដាក់នៅក្នុងខាងលើនេះអូខេspace ហ្នឹងហើយ space that picker នេះវាអត់ស្គាល់ that picker មានបញ្ហា that picker អញ្ចឹងយើង skip នឹងសិនមកហ្នឹងហើយអញ្ចឹងតើតើមួយការ design របស់យើងគឺមានប៉ុណ្ណឹងអញ្ចឹងបើសិនមាន module អីយើងត្រូវថែមដល់ពេលដែលយើង connect វាជាមួយ API នឹងយើងនឹងធ្វើការ add on ពីលើថែមទៀតអញ្ចឹងតើតើមួយការ design យើងមាននៅក្នុង design យើងមានការបង្កើត layout របស់ app មាន form មាន table ហ្នឹងហើយបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀត